ករណីទៀតដែលតកតងជាមួយនឹងរថយន្តដឹកប្រេងឥន្ធនៈការតិចតាក់ខ្សែកាបអុបតិចដាច់មួយរយដល់ពីរសរសៃខ្សែកាបអុបតិចមួយដុំមានមួយរយដល់ពីរសរសៃតូចៗដែលធ្លាក់ស្នាក់បន្តិចដែលធ្លាក់ស្នាក់បន្តិចត្រូវបានរថយន្តដឹកប្រេងឥន្ធនៈការតិចបើកតាក់ដាច់ធ្លាក់លើឆ្នាំងបបោសបណ្ដាលឲ្យកំពប់ខ្ចាក់ខ្ចាយ កាលពីវេលាម៉ោង8:30នាទីយប់ថ្ងៃទី1មករាសាក់សីឃើញហេតុការណ៍បានដឹងថាមុនពេលកើតហេតុរថយន្តបង្កម៉ាកនីសានឌីសែលពណ៌ត្រួយចេកបើកបោដោយបរិសុទ្ធម្នាក់ទឹះដាវពីលេខតកើតមកដល់ចំណុចខាងលើខ្សែកាបមួយដុំរៀងធ្លាក់ស្តាក់បន្តិចបណ្ដាលឲ្យរថយន្តបើកតាក់ដាច់ខ្សែកាបមួយដុំមានខ្សែតូចមួយរយដល់ពីរសរសៃបានធ្លាក់វត់លើឆ្នាំងបបោសលក់នៅចិត្តនោះបណ្ដាលឲ្យកំពប់ បណ្ដាលឲ្យកំពប់ខ្ចាក់ខ្ចាយអស់ភ្លាមៗនោះអ្នកបើកបរថយន្តបានឈប់មកធ្វើការចរចាជាមួយអ្នកលក់បបោសសទាមទារសំណងមួយរយដុល្លារត្រូវបានខាងរថយន្តសង30,000រៀលដើម្បីបញ្ចប់រឿងចំណែកខ្សែកាបដែលដាច់នោះត្រូវបានតំណាងមកធ្វើការដោះស្រាយទាមទារសំណងមួយរយដុល្លារសង30,000រៀល